ជំរាបសួរពុកម៉ែបងប្អូនសម្រាប់ថ្ងៃនេះខ្ញុំសូមណែនាំផលិតផលសំខាន់ៗនៅក្នុងរោងចក្រលក់គ្រឿងសួស្វីហើយចាក់គឺស្ពីរ៉ូលីណាសម្រាប់បងប្អូនដែលកើតមានបញ្ហាឬអង្គបានទឹកនោមផ្អែមឬឈាមនោមសាច់នោមស្វីរ៉ូលីណាកាប់ប៉ះពុកវិញទៅគឺជំងឺទូទៅដែលផ្ដល់ចាក់ក៏ផលិតផលជាច្រើនទៅដល់អ្នកសុខភាពក៏អាចសាប់ផលជាមួយប្រភេទស្ពីរ៉ូលីណាបានសម្រាប់ស្ពីរ៉ូលីណាលើលុយបងប្អូនក្នុងម្លាយរោ
ប្រអប់សរុបបានពាក្យប៉ុន្តែ5ប្រឡំតែប៉ុណ្ណោះសម្រាប់បងប៉ុនដែលកត់មាន ចំណាត់ដល់ទឹកមកកញ្ចប់30ដុល្លារបងប្អូនទី2ដល់60ដុល្លារថែមជូនមកប្រាក់ភ្លាមៗចា៎សម្រាប់សម្រាប់កណ្ដុរគ្នាមួយដល់30ដុល្លារបងប្អូនទី2ដល់60ដុល្លារថែមជូនមកដល់ភ្លាមៗសម្រាប់បងប្អូនដែលកូនមានចំណាត់ដល់សាច់ឆាត់ជពេទ្យមានឈ្មោះថាសូសេងហួយតែខ្មែរទាំងអង់គ្លេសឬក៏ចំណាត់ដល់តាមលេខទូរស័ព្ទខាងរោងចក្រផ្ទាល់សូហ្វីយ៉ាខ្ញុំសូមបញ្ជាក់រកផលិតផលក្នុងរោងចក្រលោកគ្រូសូសេងហួយមានច្បាប់ព